សូមជម្រាបសួរបងប្អូនជួនរូបចិត្តខ្មែរជាទីមេត្រីថ្ងៃនេះខ្ញុំមានព័ត៌មានថ្មីមួយដែលតាក់ទងនឹងទីហានវៀតណាមបានចូលមកបោះតង់ចងអង្រឹងប្រាំបួនកន្លែងក្នុងតំបន់សក្រុមដែនខេត្តកណ្ដាលបើយោងតាមបណ្ដាញសង្គម Facebook ស្នងការនគរបាលខេត្តកណ្ដាលដឹកនាំដោយស្នងការរងមេបញ្ជាការវិរៈការពារព្រំដែនលេខ601លោកអធិការស្រុកនិងកម្លាំងប៉ុស្តិ៍ដំបូកជើងជាច្រើនរូបបានចុះត្រួតពិនិត្យតាមបន្ទាត់ព្រំដែនពីចំណុចគោដៅបាក់ដៃនិងគោដៅចំការជែកដែលមានខ្សែបណ្ដាយព្រំដែនប្រវែង 4,789 ជាពិសេសត្រង់តំបន់សធ្វើយ៉ាងណាដល់សារសន្តិសុខនិងពិនិត្យមើលពីការបោះតង់ផងដែរគូបញ្ជាក់ផងដែរថាព័ត៌មាននេះខ្ញុំបានដកស្រង់ចេញពីកាសែតដាមំពិលបើលោកអ្នកចង់អានលម្អិតសូមចូលទៅកាន់លីងខាងក្រោមវីដេអូនេះ